បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់បើថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាជោគវាសនារបស់ឆ្នាំទាំង4នេះនៅក្នុងខែមិថុនានេះនឹងคลายទៅជាបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតឆ្នាំមមីឆ្នាំវកនិងឆ្នាំម្សាញ់ចង់ដឹងអំពីជោគវាសនារបស់ពុកម៉ែបងប្អូនដែរឬទេនីបាទខែមិថុនានេះបើយោងទៅតាមការគន់គូរទូទាយរបស់លោកគ្រូហៅបាទគឺលោកគ្រូខៅលីខិនគាត់បានបង្ហាញអំពីជើងលេខហើយអញ្ចឹងតើបាននីខែបាមិថុនានេះលៀបសំណាងក៏ដូចជាបើរឿងល្អល្អមួយចំនួននឹងត្រូវកើតដល់បើអស់លោកអ្នកដែលកើតឆ្នាំទាំង4នេះពិតដែរឬទេសូមមកទស្សនាជាមួយនឹងជើងលេខរបស់លោកគ្រូជាមួយនឹងយើងខ្ញុំដូចតទៅបើយើងទៅតាមបាទការចុះផ្សាយរបស់គេហទំព័រ Feng Shui China ដ៏ល្បីល្បាញដែលបានលាតត្រដាងអំពីបាទជោគវាសនារបស់អស់លោកអ្នកដែលកើតឆ្នាំទាំង4មានដូចជាឆ្នាំជូតឆ្នាំម្សាញ់ឆ្នាំវកឆ្នាំមមីនាខែមិថុនាឆ្នាំ2019នេះនឹងคลายទៅជាឆ្នាំដែលមានជើងលេខកំពូលបំផុតបាទសម្រាប់បខែមិថុនានេះក្នុងចំណោមឆ្នាំទាំង12ហេតុផលដែលបណ្ដាលឲ្យឆ្នាំទាំង4នេះមានបាទជើងលេខកំពូលនឹងត្រូវធ្វើការបកស្រាយលំអិតជាមួយនឹងលោកគ្រូនៅឆ្នាំនីមួយនីមួយដែលមានដូចតទៅអស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំវកបាទបើយើងទៅតាមបាទការគន់គូរទូទាយរបស់លោកគ្រូហៅគាត់បានបញ្ជាក់យ៉ាងច្បាស់ថាហេតុផលដែលលោកគ្រូហ៊ានអះអាងថាជោគវាសនារបស់ពុកម៉ែបងប្អូនបាទដែលកើតឆ្នាំវកនៅខែមិថុនានេះនឹងคลายទៅជាឆ្នាំកំពូលបាទជាងគេនៅបាទក្នុងចំណោមឆ្នាំទាំង12នោះបាទគឺមានដូចជាឆ្នាំវកបាទនឹងមានឱកាសដ៏ល្អមួយសម្រាប់ក្នុងការរកប្រាក់កម្រៃមកគត់គង់គ្រួសារបាទឲ្យរួចផុតពីភាពក្រីក្របាទលំបាកនៅក្នុងខែបាទមិថុនានេះតែម្ដងមិនមានបើឆ្នាំច្រើនទេដែលទទួលបាននៅលៀបសំណាងក្នុងបើខែមិថុនានេះតែសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំវកនេះវិញនឹងអាចរកចំណូលបានច្រើនព្រោះតែវាជាខែដែលមានអំណោយផលសម្រាប់អ្នកបំផុតពិសេសចាប់ពីខែនេះបើគឺខែមិថុនានេះបើតទៅមុខអ្នកនឹងបានជួបនៅសំណាងផ្ទួនផ្ទួនតែម្ដងយើងឃើញថាមនុស្សម្នាក់ម្នាក់គ្រប់គ្នាខំប្រឹងរកប្រាក់ចំណូលបើពីគ្រប់ទិសទីតែម្ដង
ព្រោះតែចង់គេចផុតអំពីបាក់គ្រាលំបាកដូច្នេះត្រូវតែគប់ផ្សំជាមួយនឹងបាក់ជោគវាសនាផងដែរដូច្នេះហើយអ្នកដែលកើតឆ្នាំវកនេះនឹងមានជោគវាសនាកំពូលបាក់មានលាភសំណាងបាក់ផ្ទួនផ្ទួនបាក់ចាប់ពីខែមិថុនានេះតទៅមុខហើយចំពោះលាភសំណាងរបស់លោកអ្នកនោះបានធ្វើឲ្យការងាររបស់លោកអ្នកកាន់តែរីកចម្រើនតទៅមុខបាទដូច្នេះហើយនេះគឺជាការគុណគូទូទាយរបស់លោកគ្រូដែលហ៊ានអះអាងថាបើអស់លោកអ្នកដែលកើតឆ្នាំវកនឹងក្លាយទៅជាឆ្នាំដែលមានជើងលេខកំពូលបាទសូមបពុកម៉ែបងប្អូនដែលកើតឆ្នាំវកទាំងអស់គ្នាសូមជួយសាទរដោយគ្រាន់តែខមមិនពាក្យបាសាធុសាធុចំនួន3ដងតែប៉ុណ្ណោះអញ្ចឹងខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមូមីបើយោងទៅតាមការគុណគូទូទាយរបស់លោកគ្រូបាទបានបញ្ជាក់យ៉ាងច្បាស់ថាសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំមូមីនៅក្នុងខែមិថុនាឆ្នាំ2019នេះអ្នកមានលាភសំណាងយ៉ាងខ្លាំងជាពេលវេលាដ៏ល្អសម្រាប់អ្នកព្រោះអ្នកនឹងបានជួបនៅវិធីបាទជាច្រើនសម្រាប់ជួយឲ្យអ្នករកបប្រាក់ចំណូលបានយ៉ាងច្រើនជាងមុនធ្វើដងឯណោះទោះជាយ៉ាងនេះក្តីអ្នកក៏បីតែមានការគិតគូរឲ្យបានល្អល្អន់ជាងមុនបើសិនមុននឹងចេញសម្រាប់ចិត្តបាទធ្វើរឿងអ្វីមួយឲ្យកាន់តែច្បាស់លាស់ព្រោះវាអាចបាទតាក់ទងទៅនឹងលទ្ធផលនៅថ្ងៃអនាគតនៅថ្ងៃអនាគតប្រសិនបើអ្នកបាទធ្វើការបានម៉ត់ចត់មានវិធីសាស្ត្រល្អល្អអ្នកអាចជ្រើសរើសនោះអ្នកនឹងក្លាយទៅជាអ្នកជោគជ័យមួយរូបក្នុងចំណោមបាទអ្នកជោគជ័យទាំងបាទ12សម្រាប់ឆ្នាំទាំង12ផងដែរអញ្ចឹងតើអ្នកបាទមានសមត្ថភាពដើម្បីបាទទទួលយកបាទនៅលៀបសំណាងក៏ដូចជាវិធីសាស្ត្រដែរឬទេគឺអាស្រ័យទៅលើរូបអ្នកផ្ទាល់តែម្ដងបាទសូមបាទជួយបាទសាទរដោយគ្រាន់តែខមមិនពាក្យសាធុសាធុចំនួន3ដងតែប៉ុណ្ណោះនោះបាទការទុទាយលៀបសំណាងអ្នកនឹងអាចទទួលយកបានទាំងអស់គ្នាសូមជួយខមមិនដោយប្រើពាក្យសាធុសាធុខ្ញុំបាទក៏សូមធ្វើការបបោស្រ័យនៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំម្សាញ់លោកគ្រូហៅគាត់បានធ្វើការគុណគូទូទាយអំពីជោគវាសនារបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ជើងលេខបាទបានបញ្ជាក់យ៉ាងច្បាស់ថានៅក្នុងខែមិថុនាឆ្នាំ2019នេះអ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់នឹងរកបានប្រាក់ប្រកបទៅដោយភាពរលូនដែលកាលពីមុនអ្នកធ្លាប់ជួបនឹងការនឿយហត់បាទជាច្រើនទាំងចិត្តទាំងកាយដោយឡែកនៅក្នុងខែបាននេះផងដែរលៀបសំណាងរបស់អ្នកបានប្រែបាទបដូរផ្លាស់មកជាល្អវិញនឹងបាទមានប្រាក់ហូរចូលបាទជាលំដាប់គួរឲ្យកត់សម្គាល់ដូចនេះត្រូវតែក្តោបក្តាប់ឱកាសដ៏ល្អនេះឲ្យបានជាប់ជើងលេខនេះគឺបាទឆុត 100% តែម្ដងលោកអ្នកគ្រាន់តែបាទធ្វើការក្តោបឱកាសលៀបសំណាងនេះ
នាថ្ងៃអនាគតលោកអ្នកនឹងទទួលបាននៅបាជោគលាភយ៉ាងសបោសបាយពិសេសនោះទ្រព្យសម្បត្តិក៏កើនឡើងទ្វេដងធ្វើឲ្យអ្នកមានសុភមង្គលនៅក្នុងក្រុមគ្រួសារជារៀងរហូតអស់មួយជីវិតអញ្ចឹងនេះគឺជាបាទជើងលេខកំពូលដែលលោកគ្រូហៅគាត់បានទូទាយសម្រាប់ឆ្នាំម្សាញ់នាខែមិថុនានេះសូមជួយសាទរទាំងអស់គ្នាខ្ញុំបាទសូមធ្វើការបង្ហាញជូននៅបើអស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំជូតវិញម្ដងបើយើងទៅតាមការគុណគូទូទាយរបស់លោកគ្រូហៅពុកម៉ែបងប្អូនដែលកើតឆ្នាំជូតនៅខែមិថុនាឆ្នាំ2019នេះនឹងអាចជួបនឹងអ្នកតាមជួយនៅពេលឆាប់ឆាប់នេះគួបផ្សំនឹងការប្រឹងប្រែងនឹងអាចប្រមូលបានផលជាច្រើនប្រសិនបើជាអ្នកមានឱកាសអភិវឌ្ឍអ្នកគួរតែក្តោបក្តាប់ឲ្យបានល្អនោះដល់បាទចុងខែមិថុនានេះអ្នកនឹងឃើញលទ្ធផលដែលគួរឲ្យកប់សង្កល់ជាក់ជាពំខានរាល់ការប៉ងប្រាថ្នារាល់ការធ្វើអ្វីមួយដែលពុកម៉ែបងប្អូនកំពុងតែធ្វើឬមួយក៏មានគម្រោងនឹងបាត់ធ្វើនាខែមិថុនានេះសូមបាចាប់ផ្ដើមអនុវត្តវាចោះព្រោះអីការងារទាំងអស់នឹងទទួលបាននៅលទ្ធផលបាយ៉ាងល្អក៏ប្រសើរបំផុតនេះបើយើងទៅតាមជើងលេខរបស់លោកគ្រូហៅដែលបានបញ្ជាក់អំពីអស់លោកអ្នកដែលកើតឆ្នាំជូតសូមបាជួយសាទរជាមួយនឹងជើងលេខដែលត្រូវបានលោកគ្រូធ្វើការគុណគូទូទាយនេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបាឆ្នាំទាំង4ដែលត្រូវបានលោកគ្រូហៅធ្វើការគុណគូទុះទាយនៅខែមិថុនាឆ្នាំ2019នេះគឺត្រូវបានបញ្ចប់ខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង4សូមឲ្យបារោគស៊ីទទួលទានមានបានបាទពិសេសនោះគឺបាទទទួលបាននៅលាភសំណាងឆ្លត់ទៅតាមការទុះទាយរបស់លោកគ្រូហៅ 100% ហើយបើសុខភាពវិញនោះក៏បរិបូរណ៍បើគ្មានជំងឺដង្កាត់នានាមកបៀតបៀនដល់អស់លោកអ្នកបានឡើយហើយខ្ញុំបាទក៏សូមបាទធ្វើការបួងសួងបន្ថែមដល់បវត្ថុស័ក្តិសិទ្ធិជួយថែរក្សាដល់អស់លោកអ្នកដែលកើតឆ្នាំទាំង4នេះហេងហេងសម្រាប់ខែមិថុនានេះទាំងអស់គ្នាសូមពុកម៉ែបងប្អូនដែលគាំទ្រសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទដុនបូស្កូសូមអរគុណនិងសូមជម្រាបយើងនៅវិលមកជួបគ្នានៅបាទអត្ថបទក្រោយៗទៀតបាទសូមអរគុណ